បាននេះគឺជាវីដេអូ highlight នៃការប្រកួតសប្តាហ៍ទី14រវាងបឹងកើតជាមួយនឹងភ្នំពេញក្រោនដែលជាការប្រកួត The Cambodian Classic Match ការប្រកួតគឺតានតឹងមែនទែនក្របបាល់4ក្របកាត់ឡើងនៅក្នុងការប្រកួតនេះបាទយើងឃើញថានៅវគ្គទី1មិនសូវមានការប្រកួតគួរឲ្យរន្ធើនពេកនោះទេប៉ុន្តែការប្រកួតនៅវគ្គទី2គឺពិតជាល្អមើលសម្រាប់ទស្សនិកជនក៏ដូចជាការប្រកួតប្រជែងគ្នានៅលើទីលានមុនការប្រកួតចាប់ផ្ដើមក៏មានការគោរពភ្លេងជាតិនៃព្រះរាជាណាចក្រកម្ពុជាផងដែរបាទយើងឃើញថាការកាយបាល់ចេញពីក្រុមម្ចាស់ផ្ទះបង្កេតបាទយើងឃើញថាការប្រកួតនៅវគ្គទី1មានតែមួយក្របកាត់ឡើងតែប៉ុណ្ណោះបាទកាលនេះឱកាសរបស់បង្កេតពីការសុទ្ធរបស់ណប់ដេវីតជួយបានពីអ្នកចាំទីអ៊ុំវិចិត្របាទកាលនេះបាទជួយបានពីអ៊ុំវិចិត្រហើយក៏បាទលើកបាល់ជ្រុងជាថ្មីតែមួយក្បាលពីតាឈីបាណាក៏ជួយបានពីអ៊ុំវិចិត្របាទអ៊ុំវិចិត្រថ្ងៃនេះគឺសង្គ្រោះបាល់បានច្រើនផងដែរនៅក្នុងការប្រកួតថ្ងៃនេះបាទនេះហើយគឺជាក្របបាល់ដំបូងកាត់ឡើងពីការបាទកាត់បាល់មកក៏ថែមពី Gosling បាទក្របបាល់ទី1របស់ភ្នំពេញក្រោនដែលការកាត់បាល់របស់យើងមូស្លីមបានយ៉ាងល្អបាទកាលនេះមិន offside ទេហើយក៏កាត់បាល់ចូលមកខាងក្នុងថែមពី Chelle Gosling គ្មានសល់ទេរកក្របបាល់ដំបូងឲ្យភ្នំពេញក្រោននាំមុខបង្កេតដែលជាក្រុមម្ចាស់ផ្ទះ 1-0 បាទថាចន្ទធីក៏មិនអាចសង្គ្រោះបាននេះបានដែរខណៈដែលវគ្គទី1ក៏បានបញ្ចប់ជាបណ្ដោះអាសន្នលទ្ធផលក្រុមភ្ញៀវភ្នំពេញក្រោននាំមុខបង្កេត 1-0ការប្រកួតវគ្គទី2ក៏ចាប់ផ្ដើមនៃការប្រកួតយើងឃើញថាការសម្រុកគ្នាក៏កាន់តែកើតឡើងកន្លែងនេះ ABO Fufu ទៅផតតាឈីបាណាមួយហើយក៏រុញទៅជាថ្មីទះផ្លាជើងស្ដំគ្មានសល់ទេអ្នកចាំទីថាចន្ទធីមិនអាចសង្គ្រោះបាននេះបានទេការទះផ្លាបានយ៉ាងស្អាតមែនទែនចូលមុំធំផតដៃថាចន្ទរទ្ធីតែម្ដងស្អាតណាស់ការបញ្ចប់ទីរបស់ O Fufuបាទកីឡាកររូបនេះបាទតែងតែរកក្របបាល់ឲ្យភ្នំពេញក្រោនបាទកាលនេះការទាញមួយបានល្អពី AB Ofufu លើកឲ្យ Chelle Gosling រុញបាទឲ្យ Andre Neto Neto ក៏កាត់បាល់មកកណ្ដាលទាត់មួយជើងស្ដាំពីប៉ូលីនបុកនឹងបង្គោលទីបាទលោកចេញមកវិញពីការទាត់ទះផ្លាកន្លែងនេះបាទបុកបង្គោលទីលោកចេញមកវិញការគប់បាល់ទូពីសឿបារាំងចូលមកខាងក្នុង Yudai Ogawa ក៏ទម្លាក់មកដល់ Ose Takagiអូសេកាលានីបាទចុចស្អាតណាផតកម្ពូតាំងមិនឆៃក៏ថាអឹមពី Chelle Gosling រកក្របបាល់ទី2របស់ខ្លួនក៏ដូចជាក្របបាល់ទី3ឲ្យភ្នំពេញក្រោននាំមុខបង្កេត 3-0 បាទការពាំងស្អាតមែនទែនពី Chelle Gosling ឡើយនេះបាទបាទដកអន្ទ្រូងមួយពាំងតាជីបាណាក៏ទាត់ជើងស្ដាំផតដៃថាចន្ទធីតែម្ដងបាទ Gosling រកបាន2ក្របម្នាក់ឯងក្នុងការប្រកួតថ្ងៃនេះហើយក្របបាល់ក៏មិនទាន់បញ្ចប់នោះដែរក្រុមម្ចាស់ផ្ទះបង្កេតក៏រកបានមួយក្របវិញបាទកន្លែងនេះហើយការលើជុំខាងក្នុង Stefan Golubovic កីឡាករផ្លាស់ប្ដូរចូលនៅវគ្គទី2ក៏តែតមួយក្បាលអ្នកចាំទីអ៊ុំវិចិត្រមិនអាចសង្គ្រោះបាននេះបានទេបង្កេតតាមពីក្រោយ 1-3 ពីការតែតរបស់កីឡាករសញ្ជាតិ Zambia បាទ Stefan Golubovic បាទការប្រកួតក៏បញ្ចប់ទាំងស្រុងតែម្ដងក៏ចូលរួមអបអរសាទរទៅដល់ភ្នំពេញក្រោនរកបាន3ពិន្ទុបន្ថែមនៅសប្ដាហ៍ទី14នៅក្នុងការប្រកួតបាទយកឈ្នះបង្កេតលទ្ធផល 3-1